Round 1. បាទទឹកទី1គូអន្តរជាតិទី5កម្ពុជារងបាទជាលោកនាងទស្សនាការប្រកួតដូចតទៅបាទបង្គោលក្រហមបាទសូតខេវិនបង្គោលខៀវបាទរេហ្សាខូដាដាឌីកីឡាករអ៊ីរ៉ង់បាទទាត់ស្ដាំរបស់បង្គោលក្រហមទាត់ស្ដាំបង្គោលក្រហមធាក់ឆ្វេងបង្គោលខៀវទាត់ស្ដាំបង្គោលក្រហម បាទលេងជើងសិនបាទដើមទឹកទី1ទាត់ស្ដាំថែមទៀតរបស់សូតខេវិនស្ទូចូលឆ្វេងវាយស្ដាំបាទរបស់កីឡាករអ៊ីរ៉ង់សូតខេវិនបាទស្ទូចូលកែងបត់ស្ដាំរបស់សូតខេវិនម៉ាត់ឆ្វេងរបស់អ៊ីរ៉ង់បាទរេដាអូយ បង្គោលស 1 មួយជង្គង់ទៅតែម្ដង 3 4 អាយអូយលឿនមកហើយបាទលឿនមកហើយ 6 មួយជង្គង់ 7 អត់ក្រោកទេ 8 9 10. ហូបផុយតែម្ដងបាទអូបាទសូតខេវិនបាទមួយជង្គង់នេះកីឡាករអ៊ីរ៉ង់បាទអត់រង្គើខ្លួនទេបាទដួលទៅនេះនេះបាទចូលមួយជង្គង់កន្លែងណាបាទយើងទស្សនាទាំងអស់គ្នាភឹបអូយបាទពោះទឹកបាទប្រឆិតនៅខាងឆ្អឹងជំនីខាងឆ្វេងនេះបឹបអូយឆ្អល់ណាស់បាទកន្លែងនេះ បាទមើលតាមប្លង់ខាងនេះបឹបអឺបាទសូតខេវិនមិនទាន់បានវាយមួយដៃផងបាទគាត់ទាត់តែពីរបីជើងបាទហើយជង្គង់មួយគាត់បាទផ្ដួលដៃគូប្រកួតរបស់ខ្លួនបានលឿនមែនបាទលោកមេតបបាទសូតខេវិនខាងបាក់សីស្លាប់ដែកបាទទៅវឹកហាត់បន្ថែមទៀតបាទកីឡាករអ៊ីរ៉ង់បាទរេហ្សា បាទពុកបតគាត់មើលទៅកាចណាបាទប៉ុន្តែវាយមិនទាន់កាចបាទចូលធ្ងន់បាទមិញមិញបាទយើងឃើញតាមទូរទស្សន៍អញ្ចឹងបាទយើងអត់ដឹងថាបាទជង្គង់មិញមិញនេះទងន់ប៉ុណ្ណាទេបាទតតែដូចរេហ្សាគាត់ជាអ្នកទទួលបើដឹងថាឈឺប៉ុណ្ណាបាទបាទធម្មតាកីឡាករបាទគាត់ហាត់បាទ ប គាត់ ង្គោល វាយខ្លាំង ក្រហម ខ្លាំងបាទ សតខេវិនឈ្នះកីឡាករមង្គលខៀវដល់មង្គលខៀវស្លាប់ក្នុងទឹកទី1.